មន្ត្រី2បាទវិបស្សនជី2ដឹកនាំកម្លាំងចុះមកផ្ទាល់ម្ដងដើម្បីលួងលោមឲ្យបរោះខាងលើនេះបាទចុះមកខាងក្រោមវិញបាទករណីកើតឡើងនៅបាទម្ដងបាទស្វាអាកាសស្ទឹងមន្ត្រីបាទសង្កាត់ស្ទឹងមន្ត្រីបាទទី2បាទខណ្ឌមន្ត្រីបាទមានការព្យាបាលយ៉ាងខ្លាំងដោយបរោះខាងលើនេះបាទមានកម្បិតបាទហើយគាត់ឡើងទៅលើដំបូលបាទបាទឥឡូវលោកមកប៉ុះបាទសឹងជ័យថ្មីទៅពេលឡើងកាន់បាយថ្មីបានដឹកនាំកម្លាំងបាទឥឡូវឲ្យចុះបងមកចុះបងដូចជាឡើងលើដំបូលទៅបាយគាត់ឡើងពីដំបូលមួយនៅបាទលោតែដំបូលមួយបាទគាត់លំលំហ្នឹងគាត់បាទហើយដាក់ទីនេះបានមានបាទលោកមិនប៉ោបាទសឹងជ័យបាទចូលទៀតអាអូនឡាយឡាយចុះមកដល់ចុះឲ្យបងដាក់សាលាឡើងឡាយចុះបាទលោកមិនប៉ោគាត់ឡើងលោមកឲ្យបាទបាទបរោះខាងលើបាទចុះវិញចុះឲ្យបងទៅដាក់ដាក់បាត់ជាប់ខ្លួនផងឥឡូវគាត់បាទមិនប៉ោគាត់ហុចលុយឲ្យផងបាទឲ្យដើម្បីឲ្យបានទៅវិញឲ្យគាត់ចុះក្រោមបាទមកមានការលោតដូចជាបាទតម្លាក់មកអាចនឹងគ្រោះថ្នាក់បាត់បង់ជីវិតដោយករណីពីមុនមកករណីមុនគឺមានបរោះម្នាក់បាយឆ្នាំដែរបានឡើងលើដំបូលបាទបណ្ដាលធ្លាក់ស្លាប់ហើយសឹងជ័យទី1ឥឡូវនេះបាទបាទអាយុគាត់ប្រហែលហ្នឹងហើយជាងបាទ20ជាងមិនហ៎ហើយឯងសង្ស័យប្រើឆ្នាំញៀនបាត់លើកម្រិតបាទលោកលោកមិនប៉ោះបាទដឹកបាទមិនប៉ោះសឹងមន្ត្រី2បាទដឹកងងកម្លាំងបាទរកបាទសឹងជ័យ2បាទចុះមកដល់ទីតាំងដើម្បីធ្វើការលូលោមបាទលូលោមរកកន្លែងឲ្យចុះមកក្រាប់វិញគេថាអង្គឯងចោះរួចដល់គេតែនិយាយគាត់ថាអង្គឯងដើរហូតចោះរួចបាទលោកមួយប៉ោះកំពុងតែលួងលោមបាទបាទរោបាទពិសាអន្តិភីមិនលួងលោមឲ្យបរោះខាងលើនោះបាទចុះមកវិញគាត់និយាយទេមកមកយកលុយមកឡើយមកយកលុយនេះទុកលុយនេះចឹងឯងចោះវិញអើអើបាទគាត់ដាក់លុយបាទដើម្បីលួងលោមឲ្យបាទបរោះខាងលើដែលបាយឆ្នាំបាទបាទឡើងតូនឡើងតូនបាទឲ្យបរិការលើនេះចុះមកវិញបាទឡើងស្គាល់មកតិចបាទញ៉ាំនៅលើប៉ុកតតែម្ដងកំពុងតែធ្វើការលូមលូមបាទឲ្យបរិការខាងលើហ្នឹងចុះឥឡូវបងចុះរួចអត់បើសារតែគាត់ឡើងដល់លើដំបូលហើយមានការចង្វាក់ទៀតនោះបាទចុះរួចហ៎ជាអត់បាទបាក់ខំដល់ពីពូហើយបងណាអូនណាអូនចូលរួចនេះគឺចិត្តឥឡូវចូលបងមកមើលចិត្តដែលស្ថិតនៅក្នុងសកាត់សឹងមន្ត្រីទី2បាទខាងមានជ័យរីកនឹងពេញហើយយើងទទួលបានព័ត៌មានបងចូលបងណាសង្ស័យប្រើខាងយានលើកម្រិតហើយឯងក៏កាន់ក្បត់របស់ខ្លួនឯងក៏ដូចជាបងចូលបងណាណាបងអូនជួយព្រោះបាទបងចូលបងណាណាលោកមេបោះលោកមេបោះលោកមេបោះកំពុងធ្វើការលូកលោមមកសំរាប់រាប់អានផងថាហុចលុយអីផងបាទដើម្បីឲ្យក្រោមអូនអូនស្ពះលើដបូលអត់មានចោលមិនដែលទៅចាក់សោអូននៅផ្អែកចុះមកផ្ទះទៅចាក់សោបាទអង្គុយខ្ញុំដាក់នេះហ៎មកចុះមកអស់ស្អាតដល់លើដបូលបាទនេះអង្គុយតាមស្នាមពីលើដបូលប្រាក់
ឡើងណាឡើងណាបាទសូមយុវជនយុវតីទាំងអស់បាទជិះបាទផត់ឲ្យឆ្ងាយពីគ្រឿងញៀនបាទគ្រឿងញៀនអាចឲ្យមនុស្សបាទបាត់បង់សតិខ្លួនឯងដូចជាប្រហែលលើនេះបាទឯកឡងមកក៏មានបាទបាទយុវជនបាទផ្សេងផ្សេងទៀតបាទគាត់បាយបាទឆ្នាំគេបាយឆ្នាំភាសាសាមញ្ញគេបាយឆ្នាំបាទគឺបានឡើងលើបាទឡៅទឿឬក៏ឡើងលើដំបូលឡើងលើបង្គោលភ្លើងបាទលោតសម្រាប់ខ្លួនបាទខ្លះឡើងលើបង្គោលភ្លើងបាទចិត្តស្ដាយបាទខ្ញុំមកទៅផ្លត់ធ្វើការឡាយគឺ3 4 5ករណីបាទកន្លងមកនេះបាទឃើញខ្ញុំជិះបាទនៅលើនោះគាត់ឡំឡំមកគាត់បាទបាទលោកមេប៉ោះស្ទឹងវិជ័យទី2បាទតើគាត់មានប្រកឡើងដឹកនាំកម្លាំងបាទមេប៉ោះស្ទឹងវិជ័យ2បាទចុះមកដល់ទីតាំងបាទធ្វើការលួងលោមគាត់ផងបាទនឹងបាទឲ្យលុយផងបាទឲ្យលុយយុវជននោះបាទដើម្បីធ្វើម៉េចឲ្យគាត់ចុះក្រោមវិញបាទនេះបងពូអញឡើងហ្នឹងចង់ឡើងតាជាតែឈើថ្មឯងថ្មគេនិយាយថ្មនេះដឹកឡើងពីណាបងតែវាឡើងតាមគេចូលដល់តាមគេនេះតើបងតើតាមគេណាគេតាមមកឈួរឈួរហើយគេគេដែលយើងហានតែថ្មហ្នឹងខ្ញុំមិនដឹងហើយគាត់ឡើងរកខ្ញុំកន្លែងទៅគឺឡើងមកបាត់ឯហ្នឹងគឺប្រាប់ប្រាប់មានដឹងណាគាត់មានអាកូនអីដែរអាហើយទៅពូអាដាច់ហ្នឹងហើយអាខ្លួនឯងបីពូមួយបាទគាត់អាកូនខ្លួនឯងទៀតហ្នឹងតែជើងយឡូហ៎ចង់មកយល់លុយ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 ចង់មកយល់ល
អូនចូលទៅបងបងបងបាយមិនបងបងធ្វើតែកៃបាយមើលបាយឡាយឃើញគាត់មែនតែគួយគួយទៅចូលផ្ទះគួយមកវិញចូលផ្ទះតែចូលផ្ទះឲ្យមកគួយបងតាបាយបាទឥឡូវលោកអ៊ំស្រីគាត់ក៏បានធ្វើការអង្វរយុវជនឥឡូវនេះទៀតទៀតទៅមកចាំមកហ៎ចាំមកនេះគេមិនអាណាកូនចាំមកកូនអាកសហ្នឹងគាត់ឯងធ្លាក់ក៏ងាប់បើកូនណាមកខ្ញុំជិះតែឃើញជុំនេះអាធៀបចូលតែជិះឃើញឈើជុំបាទឥឡូវថាអាកសពេញខ្លួនបាទអូនតឲ្យគាត់និយាយមិនហើយអូនគាត់លឿនអូនណាអត់បាទលោកលោកយាយមកចាំមកនេះកូនមកលោកអត់មើលតចាំមកកូនបងមកឲ្យចាំមកអត់បាទអត់អូនអើយអូនចាំមកអូនចាំមកតែណាឲ្យកូនឯងឯងមកព្រះកូនចាំមកអត់អូនអើយចាំមកកូននេះចាំមកម៉ែនេះម៉ែដល់ក្រោមនេះអូនចាំមកអូបានអង្គុយលើនំបាទអានមើលបើបងចាំគួយនៅលើដំបូលបាទឡើយសមត្ថកិច្ចក៏បានលួងលោមមកទាំងលោកយាយមិនក៏លួងលោមដែរដើម្បីឲ្យគាត់ចុះមកខាងក្រោមបាទភាសាយុវជនលើនោះបាយឆ្នាំបាទប្រើប្រាស់គ្រឿងញៀនលើកម្រិតបាទបានយកកម្បិតអាកោខ្លួនឯងនៅលើដំបូលបាទបាទសូមបញ្ជាក់ទីតាំងគឺនៅជិតស្វីនអាកាសសឹងមិនជ័យបាទភូមិ5បាទសង្កាត់សឹងមិនជ័យទី2ខណ្ឌជ័យរំពេញឈ្មោះងោលបាទឈ្មោះងោលបាទតាមអ្នកជិតខាងគេហៅឈ្មោះងោលបាទឯគាត់នឹងមកប្រហែលជាប្រើប្រាស់គ្រឿងញៀនលើកម្រិតមកគ្រប់គ្រងសតិខ្លួនឯងអត់បានបាទបានឡើងលើដំបូលហើយមានកម្បិតអាកខ្លួនឯងបាទសម្បាលបណ្ដាលឲ្យរបួសបាទច្រើនកន្លែងផងដែរបាទៅលោកនឹងជ័យទី2ហើយក៏ធ្វើការលួងលោមឲ្យយុវជនខាងលើនេះចុះមកខាងក្រោមវិញបាទគណៈបែបនេះខ្ញុំមកសូមបញ្ចប់ការឡាយនេះមកដើម្បីឲ្យសមាជិកគាត់ធ្វើការលួងលោមមកយុវជនខាងលើនេះឲ្យសារ